ណាផ្លែកទួតបងស្ទះអូម៉ែឆ្ងាញ់ណាស់ទួតកទួតអូឡង់តាំងសល់មកជាកោមដែរបែបហើយបងសល់មកជាកោមដែរតាអូយជីតហ្មងអឺអំបាល់មកជលុកមួយមកអោះញ៉ាំអឺអមបាត់មួយទៀតមកអឺណែទូតមួយទៀតមកអឺណែណែនេះឡើងតាំងលំបាល់នេះមកជុំមាត់មកអាជាតិហ្មងហើយនេះចេកចេកចិត្តទុំឯងចេកចិត្តទុំឯងបាននេះបាយហើយបាទខ្ញុំឃ្លានជូបាអាយញ៉ាំញ៉ា